សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំថតជាមួយនឹងទូរស័ព្ទដែលមានតម្លៃចាប់ពី110,000 120,000ឡើងណាOK អញ្ចឹងសម្រាប់នៅដៃរបស់ខ្ញុំនេះរួមតម្លៃវា120,000ប៉ុន្តែខ្ញុំលក់នៅក្នុង Facebook នេះតែ11ទេបងប្អូនអាច chat មកបញ្ជាក់ប្រាប់គាត់ទៅថាឃើញតាមរយៈ YouTube អញ្ចឹងណាអញ្ចឹងតម្លៃគេគិតឲ្យតែ11ទេគឺមានឆ្នាំងសាកមានសបកមាន screen នេះ Vivo នេះ RAM 464ណាខ្ញុំបញ្ជាក់ RAM សិនហ្នឹងនេះដូចជា V9 ដូចជា Vivo V9 ណារូបរាងរបស់គេគឺនៅគ្រាន់បើបងប្អូនសបកគេនៅស្អាតអីណាអញ្ចឹងស្អាតហើយមួយនេះមួយទៀតណាដូចគ្នាV9 ដូចគ្នាអញ្ចឹងអឺតម្លៃ110,000សម្រាប់ពីរនេះតម្លៃ110,000នេះខ្ញុំថែមជាមួយនឹងសបក screen ខាងសាកឲ្យមួយឈុតណាហើយសម្រាប់មួយនេះវិញ Vivo Y12 អានេះ RAM 3 32 GB ណាមកល្មមប្រើកាមេរ៉ារបស់គេយរួមមកទទួលយកបានយរួមខ្ញុំអត់ថតលម្អិតច្បាស់ទេចាំបងប្អូនចង់ដឹងពីមួយណាអីខ្ញុំនឹងបញ្ជាក់បងប្អូននៅក្នុង chat ណាបងប្អូនអាច chat មកFacebook ដូចបានដែលបានបញ្ជាក់ប្រាប់បងប្អូនអញ្ចឹង OK ឈុញនេះបងប្អូន chat មក Facebook ហ្នឹងមកអញ្ចឹងគាត់នឹងឆ្លើយតបហើយបងប្អូនចង់សួរពី model ណាតម្លៃប៉ុន្មានតម្លៃប៉ុន្មាននេះបងប្អូនអាចសួរមកណាហើយយ៉ាងនេះសម្រាប់ Vivo Y12s តម្លៃ45ដូចគ្នាណាតែពណ៌ខ្មៅស្ទើរកាមេរ៉ាមុខ RAM ធំ 628G ណាអានេះ RAM 332ហើយអានេះ Oppo S11 RAM 8 256បងប្អូនចឹងបើសិនជាបងប្អូនត្រូវការកម្លាំងម៉ាស៊ីនធំអាចមើលមួយនេះបានណា RAM 8 256ឈប់ខ្ញុំទៅបើកឲ្យបងប្អូនទាំងអស់គ្នាមើលណាOK បងប្អូនឃើញទេ RAM 8 256កាមេរ៉ារបស់គេច្បាស់មកក្រោយ touch រលូន smooth ហ្មងអត់មានតាក់មានអីទេចឹងបងប្អូនត្រូវការអាចតំណតំណងមកអាច chat មក Facebook នឹងមកដល់ស្រាប់ព័ត៌មានលម្អិតណាអញ្ចឹងយើងនឹងជួបគ្នានៅស៊េរីទូរស័ព្ទផ្សេងៗទៀត OK។